ចាជំរាបសួរបងប្អូនគ្នាចាគុណព្រះសម្រាប់ពេលវេលាឲ្យអ្នកគ្រូនិងបងប្អូនគ្នាបានជួបគ្នាសាជាថ្មីផងដែរចាអញ្ចឹងចូលអ្នកគ្រូទាំងអស់គ្នាអញ្ចឹងនេះគឺយើងនឹងរៀនមេរៀនទី17អំពីសព្វនាមបរិចាបរិស័កហើយនៅក្នុងមេរៀនបរិស័កក៏គេឲ្យយើងចូលបំពេញល្បះដោយប្រើសព្វនាមបរិស័កដែរប៉ុន្តែមុននឹងចូលទៅដល់ក្នុងមេរៀនឬក៏ការបំពេញល្បះក៏អ្នកគ្រូឲ្យទាំងអស់គ្នាមើលពីនិយមន័យសិនដែរណាចាអញ្ចឹងគេដាក់ថាសព្វនាមបរិស័កជាពាក្យសម្រាប់បង្ហាញបុគ្គលចូលរួមប្រស្រ័យទាក់ទងគ្នានិងសម្រាប់ជំនួសកន្សោមនាមអ្នកគ្រូអានម្ដងទៀតសព្វនាមបរិស័កជាពាក្យសម្រាប់បង្ហាញបុគ្គលចូលរួមប្រស្រ័យទាក់ទងគ្នានិងសម្រាប់ជំនួសកន្សោមនាមចាប៉ុន្តែមុននឹងចូលទៅដល់ការបំពេញល្បះអ្នកគ្រូចង់សួរបងប្អូនថាសព្វនាមបរិស័កគឺមានចំនួនប៉ុន្មានចាឆ្លើយតាមអ្នកគ្រូបានអត់ចាល្អគឺមាន3ចាគឺនិយាយអំពីបរិបទទី1គឺបង្ហាញអីគេចាបង្ហាញអ្នកដែលនិយាយមានអីគេខ្លះមានដូចជាខ្ញុំមានដូចជាយើងឬក៏ពួកយើងចាចុះបរិបទទី2ចាបរិបទទី2គឺនិយាយអំពីអ្នកអីអ្នកដែលយើងនិយាយទៅកាន់មានអីគេខ្លះមានដូចជាឯងមានដូចជាអ្នកមានដូចជាលោកអីចឹងទៅណាចាអញ្ចឹងបរិបទទី3ចាបរិបទទី3គឺនិយាយអំពីអីចាអ្នកដែលយើងលើកយកមកនិយាយមានដូចជាអីគេខ្លះវាពួកគាត់ឬក៏ពួកគេចាឥឡូវយើងចូលមកដល់ការបំពេញល្បះចាការបំពេញល្បះគឺអ្នកគ្រូគាត់មាន4ដែរដើម្បីយកមកបញ្ចូលពួកបន្តគ្នាចាឥឡូវយើងចូលទៅដល់ការបំពេញល្បះទី1គេដាក់ថានាងជាសិស្សពូកែគណិតវិទ្យារីឯខ្ញុំជាសិស្សពូកែភាសាខ្មែរអញ្ចឹងនៅកន្លែងខ្ញុំនេះខ្ញុំនេះគឺជាអីចាគឺជាសព្វនាមបរិស័កចាដែលនៅក្នុងបរិបទទីណានចានៅក្នុងបរិបទទី1ដែលបង្ហាញអ្នកនិយាយអ្នកនិយាយគឺជាខ្ញុំចាឧទាហរណ៍ទី2គេដាក់ថាពួកគេតែងជួយបញ្យល់មេរៀនគ្នាទៅវិញទៅមកចាអញ្ចឹងនៅកន្លែងនេះកន្លែងពួកគេនេះគឺជាអីចាសព្វនាមបរិស័កដែលនៅក្នុងបរិបទទីប៉ុន្មាននៅក្នុងបរិបទទីម៉ានគឺបរិបទទី3មែនទេដែលយើងបង្ហាញឲ្យគេអ្នកដែលយើងលើកយកមកនិយាយចាលើកយកអ្នកណាមកនិយាយគឺពួកគេនេះឯងចាចុះទី3គេដាក់ថាជាការខ្ញុំតែងអប់រំចាអប់រំទូមានខ្ញុំចាអញ្ចឹងខ្ញុំនេះគឺជាអីចាសព្វនាមបរិស័កដែលនៅក្នុងស្ថិតនៅក្នុងបរិបទទី1ចានិងចៅឯទៀតព្រោះគាត់នេះចាគាត់នេះជាអីចាគាត់ហ្នឹងគឺជាបរិបទទី3ចង់ឲ្យអីចង់ឲ្យចាពួកយើងខ្លាយជាមនុស្សល្អចាអញ្ចឹងនៅកន្លែងនេះពួកយើងនេះនៅក្នុងបរិបទទីណាចាបរិបទទី1ដែលគាត់និយាយចង់ឲ្យអ្នកណាគឺពួកយើងគឺជាយើងហ្នឹងឯងដែលចង់ឲ្យពួកយើងហ្នឹងខ្លាយជាអីមនុស្សល្អចាអញ្ចឹងឧទាហរណ៍ទី4គេដាក់ថាសិស្សនេះព្យាយាមរៀនសូត្រណាស់គេបានទទួលរង្វាន់រាល់ឆ្នាំចាអញ្ចឹងគេនេះគឺជាសព្វនាមបរិស័កដែលនៅស្ថិតនៅក្នុងអីគេបរិបទទីណាគឺបរិបទទី3ចាដែលយើងលើកយកអ្នកណាមកនិយាយគឺគេនេះចាឬក៏សិស្សនេះដែលគាត់ព្យាយាមរៀនសូត្រមែនទេចាអញ្ចឹងមេរៀនរបស់អ្នកគ្រូក៏បានចប់ត្រឹមប៉ុណ្ណឹងតកតងជាមួយនឹងមេរៀនសព្វនាមបរិស័កចាអ្នកគ្រូស្គាល់ថាបងប្អូនទាំងគ្នាបានត្រឡប់ទៅវិញក៏បានបង្កើតល្បះដែលតកតងជាមួយនឹងសព្វនាមបរិស័កផងដែរចាអញ្ចឹងអ្នកគ្រូសូមអរគុណសូមព្រះប្រទានពរ